ជំរាបសួរពុកម៉ែមីងមាបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីស្រឡាញ់នេះជាជុតខ្សែកទាំង3របស់ខ្ញុំទាំង3ខ្សែណាហើយហើយស្អែកខាងស្អែកខ្ញុំនឹងមានខ្សែកភ្លុកខ្នាត8លីមួយខ្សែដែរហើយអាចនឹងដោះចេញពីនេះខ្លះពីនោះខ្លះបាទ108គ្រាប់ហើយសម្រាប់ពាក់នឹងកបន្ថែមទៀតអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ ខ្សែកស្នែងកបីឃ្លៀកនិងខ្សែកស្នែងកបីខ្មៅអាចឆាតសួរខ្ញុំឬខលខ្ញុំតាមលេខដែលខ្ញុំតែងតាក់ណាខ្ញុំចែកជាវដោយសារខ្ញុំមានខ្នាត8លីសាពីភ្លុកមួយអង្គហើយពីមួយខ្សែអញ្ចឹងគឺខ្ញុំជាវចេញខ្នាត9លីមួយខ្សែណាដូចជា70គ្រាប់ទៅ80គ្រាប់នេះហើយភ្លុករបស់ខ្ញុំ8លីខ្ញុំដោះទៅដាក់មួយភ្លុក8លីរបស់ខ្ញុំអញ្ចឹងអាចនេះណាខ្ញុំនឹងដោះចេញជាវស្នែងកបីឃ្លីបចេញហើយខ្ញុំដាក់8លីចូលហើយមួយខ្សែនេះហាក់7លីហើយខ្ញុំមាន7លីរាយរាយប្រហែលជាខ្ទង់ល្បាក់20 30គ្រាប់ដែរណាបងបងដែលខ្វះកម្មសម្រាប់ដាក់មួយខ្សែក៏អាចតាក់ទងសួរខ្ញុំបានណាតាក់ទងនឹងកម្មភ្លុកខ្នាត7លីតែមួយខ្សែនេះគឺខ្ញុំអត់ជាវទេខ្នាត7លីនេះខ្ញុំជាវតែខ្សែកភ្លុកខ្សែកស្នែងកបីឃ្លៀកស្តុកស្នែងកបីឃ្លៀករបស់ខ្ញុំមួយខ្សែនេះខ្ញុំជាវចេញខ្នាត9លីមានដូចជា70គ្រាប់80គ្រាប់ខ្ញុំភ្លេចទៅបងបងហើយខាងលើមកគប់បុរាណខ្ញុំអត់ជាវទេខ្ញុំជាវតែស្នែងកបីឃ្លៀកទាំងអស់នេះបើអត់មានជើងខ្ញុំនឹងទុកជាខ្សែករបស់ខ្ញុំបន្តទៀតអញ្ចឹងខ្សែកនេះដូចខ្ទង់70 80គ្រាប់ណាមួយឈុតនេះណាតែមួយឈុតនេះគឺរបស់ខ្ញុំពាក់គ្រប់ខែខ្លួនឯងទេគឺខ្ញុំជាវទេខ្ញុំជាវតែខ្សែទេខ្សែខ្ញុំមានខ្នាត8លីមួយខ្សែអញ្ចឹងខ្ញុំដោះពីនេះថែមដោះពីកខ្ញុំនេះថែមប្រគ្រប់ខ្ញុំដោះនេះចេញ20គ្រាប់ទៀតដោយសារនោះ80អានេះ20ទៀត100ហើយ8គ្រាប់ទៀត108ដើម្បីពាក់នៅក្លូខ្នាត8លីក៏ខ្ញុំមានឲ្យដូចគ្នាដែរអញ្ចឹងសម្រាប់បងបងដែលចង់បានខ្សែកស្នែងកបីអាចសួរខ្ញុំបានណាមួយខ្សែណាខ្សែល្មមកវែងណាបើខ្ញុំពាក់ដោះចេញគឺល្មមកហ្មងតែខ្នាតធំនេះគឺ70 80គ្រាប់គឺអេមហ្មងមកល្មមកអត់ធំពេកអត់អត់វែងពេកអត់ខ្លីពេកអ្នកដែលស្រឡាញ់ខ្នាត9លីសំទោសមិនមែន8លីទេ9លីជាស្រ័យ9លីបងបង9លីខ្ញុំភ្លេច9លីណាមានដូចជា70 80គ្រាប់ណាមានឃ្លៀកខ្មៅហើយនឹងឃ្លៀកសំទោសស្នែងកបីពណ៌ខ្មៅហើយនឹងឃ្លៀកមួយខ្សែនេះណាខ្ញុំជាវចាញ់ណាបងបងដែលចង់បានខ្សែកឃ្លៀកលេខខ្មៅគឺអាចខមកខ្ញុំ010 343 4 3ដើមនិង066 54 54 45បានណាពីខ្សែហ្នឹងណាឬក៏ Telegram ក៏បានដែរសួរតម្លៃបានណាហើយព្រះអង្គនេះក៏ខ្ញុំជាវដែរតែជាអត់ចេញសាំងបច្ច័យបើនេះជាវាស្អាតមេត្រីជាអត់ចេញក៏ខ្ញុំរក្សាទុកពាក់ដល់បច្ចុប្បន្នហ្នឹងទៅណាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំចែកម្លែកជូនបងប្អូនទស្សនាកំសាន្តប៉ុណ្ណឹងទេហើយផ្សាយថ្ងៃនេះថ្ងៃសៅរ៍ធ្វើការដែរតែនៅកន្លែងអញ្ចឹងក៏ធ្វើវីដេអូចែកម្លែកជូនបងប្អូនទស្សនាកំសាន្តនេះតាមួយរយៈនេះរវល់ចុកផ្សព្វផ្សាយហើយខ្ញុំក៏ចុកគម្រោងក្នុងខែ8ខែ7ដូចគ្នាណាខែ8ខ្ញុំត្រឡប់ទៅនៅផ្ទះដូចគ្នាដែរអញ្ចឹងចែកជាវណាខ្សែនេះណាហើយថ្មសលៀងអឺតៃសាក់ខ្ញុំទៅសល់មកគូទៀតបងបងអាចសួរនាំបានណាថ្មសលៀងតៃសាក់ពីដីរតនគិរីអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា។